ឈ្មោះអញ្ជើញជើងខ្លាំងឈ្មោះតុលាដែលកន្លងមកធ្លាប់បើកឡានគៀឡានរដ្ឋបាលប្រៃឈើធ្លាក់ប្រឡាយឥឡូវចាប់បានហើយដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនឈ្មោះអញ្ជើញជើងខ្លាំងម្នាក់ឈ្មោះតុលាដែលកន្លងមកធ្លាប់បើកឡានគៀឡានរដ្ឋបាលប្រៃឈើឲ្យធ្លាក់ប្រឡាយនោះចាប់បានហើយកាលពេលវេលាល្ងាចថ្ងៃទី11ខែសីហាឆ្នាំ2022នៅកន្លែងលើកឈើផ្ទះរបស់ឈ្មោះជឿនស្ថិតក្នុងភូមិពោឃុំរុះរ៉ាន់ស្រុករវៀងខេត្តព្រះវិហារតាមប្រភពព័ត៌មានបានឲ្យដឹងថាបន្ទាប់ពីមានសេចក្តីរាយការណ៍ពីអ្នកសារព័ត៌មានថាមានរថយន្ត Highlander ពណ៌សគ្មានស្លាកលេខមួយគ្រឿងកំពុងលើកឈើសក្រមនៅចំណុចទីតាំងខាងលើរួចលោកចាប់ផាត់មេបញ្ជាការអាវុធហត្ថមូលដ្ឋានស្រុករវៀងសហការលោកសុសុវត្ថានាយផ្នែករដ្ឋបាលព្រៃឈើរវៀងនិងនគរបាលបានចុះទៅដល់កន្លែងបាត់ល្មើសដើម្បីធ្វើការឃាត់រឹបអូសវត្ថុតាងជាក់ស្ដែងតែម្ដងចំណែកជនសង្ស័យមិនត្រូវបានឃាត់ខ្លួននោះទេរីឯចំនួនឈើមិនទាន់បានដឹងថាមានចំនួនប្រមាណនោះទេរងចាំមន្ត្រីជំនាញអនុវត្តតាមនីតិវិធីបន្តលក់ទំនិញរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ29ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ